វិញញុំមកច្រើននេះលុះហៀកន្លែងសមត្ថភាពនៅក្រោមនេះតាអូសោះស្អាតណាស់សោះក្បោះជិនណាលោកសំណាងណាឡានមែនមែនមានឡានលោកសំណាងយកមកដឹកហោនេះអត់មានឡានទេអត់មានឡានទេមានណាមកយនៅទីនេះសម្រាប់យុគមិញឆ្នៃនេះជាចូលក្លាមកជាThank you.
ិរំភើយទឹកកកកោកោដូចសោដូចសំឡៃចដាចុះពីភៀទៅចេតីខាងជើងខាងជើងចេតីបាសអមត្រៃរមតិរមន្តី7บ๊ายบาย